ទីបំផត់មានការផ្សាយបំភ្លឺឲ្យក្រោយពីព្រឹត្តិការណ៍រឿងគ្រូកាត់វ៉្វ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 លើក្នុងថ្នាក់រៀនផងបញ្ជាក់ផងដែរថាព្រឹម្មិតអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបទជិះបានដូចនេះនៅពេលថ្មីថ្មីនេះមានការផ្ទុះវែងញែកនិងផ្ជាផ្អើលក្រោយពីបានឃើញពីសកម្មភាពចោទអនុវត្តវិន័យរបស់លោកគ្រូ នៅក្រមព្រឹក្សាយុវជននៅវិទ្យាល័យសំដេចតេជោហ៊ុនសែនសំពើលូនដែលស្ថិតនៅភូមិវាលវងឃុំតាស្ដាស្រុកសំពើលូនខេត្តបាត់ដំបងជាក់ស្ដែងចំពោះកម្មវិធីនេះបានធ្វើឲ្យមហាជនជាច្រើនបានបញ្ចេញមតិយោបល់ខុសៗគ្នាដោយមតិមួយចំនួនបានបន្តទៅលើលោកគ្រូដែលបានធ្វើតង្វើមួយនេះតាក់ទិនតឹងរឿងនេះដែរបើតាមប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបាត់ដំបងលោកជីសុងគីបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មានក្នុងស្រុកឲ្យ ថាករណីកាត់សក់កូនសើនៅវិទ្យាល័យសំដេចតាជួនហ៊ុនសែនសំពលូនគឺជាការអនុវត្តរបស់ក្រុមព្រឹក្សាវិន័យឆ្លាតៃបណោះលោកនាយកគណៈកម្មការគ្រប់គ្រងសាលានិងអាណាព្យាបាលបានឯកភាពគ្នាថាកូនសើប្រុសមានសក់ជាគម្រូគឺសក់ខ្លីឬហៅថាសក់ PM យ៉ាងណាមិញ តាមរយៈប្រធានបណ្ឌិតអប់រំយុវជននៅកីឡាខេត្តបាត់ដំបងបានបន្តឲ្យដឹងទៀតថាកូនសិស្សប្រុសដែលក្រុមព្រឹត្តសាវិន័យកាត់សក់នេះគឺជាកូនសិស្សមិនប្រមអនុវត្តតាមក្រុមព្រឹត្តសាវិន័យដូចនេះទៅព្រមព្រឹត្តសាវិន័យរបស់សាលាកៅសក់ដើម្បីឲ្យកូនសិស្សទាំងនេះទៅកាត់សក់ថ្មីប៉ុន្តែម៉ែជាយករូបគៀមនេះទៅបង្ហោះលើបណ្ដាញសង្គមរហូតមានការបោកប្រាយផ្សេងៗគ្នាលោកគ្រូជីសុងគីបានបន្តថានថាចំពោះកូនសិស្សប្រុសដែលមិនប្រមអនុវត្តតាមវិន័យ ឡារហូតក្រុមព្រឹក្សាវិន័យកាត់សក់នេះគឺមានចំនួន23អ្នកចំពោះការអនុវត្តនេះគឺมันមានការប្រតិកម្មណាមួយពៀអពុកម្ដាយនិងអាណាព្យាបាលរបស់សក់នោះទេព្រោះឡាកំណត់ឲ្យកូនសក់ប្រុសទាំងអស់ត្រូវតែមានសក់ខ្លីហើយចំពោះករណីនេះគឺអាណាព្យាបាលរបស់សក់បានឯកភាពគ្នាតាំងពីដើមឆ្នាំមកម្លេះ ក្នុងន័យការតម្រូវឲ្យកូនសិស្សប្រអទាំងអស់កាត់សក់ខ្លីដើម្បីឲ្យកូនសិស្សមានសក់ខ្លីស្អាតសាកសមនឹងកូនសិស្សលគោរពតាមវិន័យរបស់សាលារៀនដែលបានកំណត់បំណុលខាងលើនេះគឺជាការលើកឡើងរបបប្រធានមន្តីអប់រំយុវជននិងកីឡាខេត្តបាត់ដំបងគឺលោកគ្រូជីសុងគីបើយោងតាមការបោស្រាយរបស់លោកគ្រូខាងលើហើយសង្ឃឹមថាបងប្អូនប្រិយមិត្តអ្នកលេខបណ្ដាញសង្គម Facebook ឈប់មានការយល់ច្រឡំទៀតដោយការអនុវត្តរបស់លោកគ្រូនិងក្រុមប្រឹក្សាវិន័យគឺបានយល់ប្រ ខ្ញុំពីអពមដាយនឹងអាណាព្យាបាលសតាំងពីដើមឆ្នាំមកម្លេះដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រចាំថ្ងៃគុំភ្លេចចុច subscribe និងរੂកណ្ដឹង